Radio Free Asia. មេដឹកនាំបកប្រឆាំងលោកសានរងស៊ីថ្លែងឲ្យដឹងថាក្រុមការងារលោកបាននាំយកផែនទីពីប្រទេសបារាំងមកដល់កម្ពុជានៅថ្ងៃទី27ខែមិថុនានោះជាផែនទីដែលគ្របដណ្ដប់តាមបណ្ដោយព្រំដែនប្រទេសកម្ពុជាវៀតណាមមានប្រវែង1250គីឡូម៉ែត្រដោយផ្អែកលើខ្នាត1/100,000ប្រធានគណៈបកសង្គ្រោះជាតិលោកសានរងស៊ីថ្លែងប្រាប់ក្រុមអ្នកកាសែតក្រោយពិធីប្រកាសចាប់ដើមទទួលវិភាគទានសម្រាប់គម្រោងទូរទស្សន៍ព្រះអាទិត្យនាទីស្នាក់ការកណ្ដាលគណៈបក្សសង្គ្រោះជាតិក្រុងភ្នំពេញថាលោកបានទិញផែនទីនោះពីបណ្ណាល័យមួយនៅប្រទេសបារាំងជាទីឯតម្កល់ទុកផែនទីដែលអ្នកជំនាញផែនទីរបស់ប្រទេសនោះទិញហើយស្រាវជ្រាវព្រោះផែនទីគេមិនធ្វើតែផែនទីស្រុកយើងទេប្រទេសបារាំងពីមុនមានអាណានិគមមានប្រទេសក្រុមអាណានិគមរបស់គេហ្នឹងគឺច្រើនណាស់ក្នុងពិភពលោកហើយច្រើនតំបន់ច្រើនសម័យគេបានធ្វើនឹងហើយគេមិនយកទៅប្រើការវាយូរណាស់មកហើយប៉ិនយើងត្រូវការគេឈប់ត្រូវការគេយកទៅទុកគាត់ទៅធ្វើជាឯកសារប៉ិនយើងត្រូវយកឯកសារទាំងអស់នោះមកយកមកផ្ទៀងផ្ទាត់ជាមកអនុវត្តជាមូលដ្ឋាននៃការទៀមទារបស់យើងដូចជាជំហានមួយដ៏សំខាន់ទីបំផុតអញ្ចឹងពេលយើងរួបរวมគ្នាយើងថាខ្មែរតែមួយជំហរតែមួយស្រឡាញ់ជាតិទាំងអស់គ្នាការពារទឹកដីរបស់យើងទាំងអស់គ្នាពេលនឹងបរទេសយញ្ញើតហើយបរទេសក៏មិនអាចចេះតែរុញចូលមកដោយសព្វថ្ងៃទៀតលោកសំរងស៊ីអះអាងថាក្រោយពេលផែនទីនេះមកដល់កម្ពុជាលោកនឹងស្នើឲ្យគណៈបកមានអាសនៈនៅក្នុងរដ្ឋសភាបង្កើតគណៈកម្មការចម្រោះមួយដើម្បីផ្ទៀងផ្ទាត់ផែនទីនោះទៅនឹងការបោះបង្គោលព្រំដែនកម្ពុជាវៀតណាមបញ្ហាព្រំដែនកម្ពុជាវៀតណាមមានកម្ដៅឡើងវិញបន្ទាប់ពីអាជ្ញាធរវៀតណាមបានប្រើប្រាស់ថ្នាំពុលបាញ់លើដីកសិករខ្មែរត្រង់ចំណុចភូមិជើងឃុំជួមស្រុកមេមត់ខេត្តត្បូងឃ្មុំមួយកន្លែងទៀតក្នុងខេត្តរតនគិរីដែលភៀកគីវៀតណាមបានជីកស្រះ4ក្នុងចំណោមស្រះ7នៅលើខ្សែបន្ទាត់ព្រំដែនដែលហាមឃាត់ដោយប្រទេសទាំងពីរហើយនឹងមួយកន្លែងទៀតត្រង់ចំណុចព្រែកស្បូវដែលភៀកគីវៀតណាមកំពុងសាងសង់លំនៅឋានយោធាក្នុងស្រុកកោះធំខេត្តកណ្ដាលករណីទាំងនេះក្រសួងការបរទេសកម្ពុជាបានចេញកំណត់ទូតទៅប្រទេសវៀតណាមជាច្រើនដងដែលតម្រូវឲ្យភៀកគីវៀតណាមបញ្ឈប់ការជីកស្រះនៅស្រុកអូយ៉ាដាវខេត្តរតនគិរីនឹងការសាងសង់ពោះយោធានៅស្រុកកោះធំខេត្តកណ្ដាលបើទោះបីជាភៀកគីវៀតណាមស្នើសុំជួសជុលឡើងវិញក៏ដោយខ្ញុំរ៉ាន់សំណាងវិទ្យុអាស៊ីសេរីភ្នំពេញ